ទិដ្ឋភាពអ្នកពន្លត់អគីភ័យនៅព្រៃអាម៉ាហ្សូននឹងជួយសង្គ្រោះសត្វព្រៃនៅក្នុងតំបន់នោះអររយៈពេលប្រហែលជា3សប្តាហ៍កន្លងទៅហើយដែលភ្លើងឆេះព្រៃបានរីករាលដាលនៅក្នុងព្រៃអាម៉ាហ្សូនដែលគេចាត់ទុកថាគឺជាសោកនាដកម្មនៃភពផែនដីយើងដែលស្ថិតនៅក្នុងប្រទេសប្រេស៊ីលយ៉ាងណាមិញមហាជនមានការសោកស្ដាយជាខ្លាំងព្រោះតែព្រៃអាម៉ាហ្សូនក៏បានផ្ដល់អុកស៊ីហ្សែនជាខ្លាំងរហូតទៅដល់ 20% ដល់ភពផែនដីសម្រាប់ទ្រទ្រង់ជីវិតមនុស្សសត្វសពថ្ងៃក្រុមអ្នកពន្លត់អគីភ័យជាច្រើនអ្នកក៏បានព្យាយាមពន្លត់អគីភ័យដែលឆេះព្រៃអាម៉ាហ្សូនអស់រយៈពេល3ថ្ងៃមកហើយប៉ុន្តែអំណាចនៃអគីសនីហាក់មិនថមថយសោះតាមព័ត៌មានចុងក្រោយបានឲ្យដឹងថាប្រធានាធិបតីរបស់ប្រទេសប្រេស៊ីលលោកចាបូសាណារ៉ូនឹងបញ្ចេញទ័ពបន្ថែមក្រៅពីបញ្ជូនកងកម្លាំងទាហានទៅកាន់តំបន់រងគ្រោះភ្នាក់ងារបរិស្ថានរបស់ប្រទេសប្រេស៊ីលក៏បានជួយយួរយន្តហោះជាច្រើនគ្រឿងដើម្បីដឹកទឹកទៅស្រោចពន្លត់នៅតំបន់រងគ្រោះប៉ុន្តែអំណាចនៃអគិសនីគឺហាក់មិនធំធយបណ្ដាលឲ្យប្រៃរាប់ម៉ឺនហិកតាត្រូវហិនហោចនិងសត្វជាច្រើនបានងាប់បន្តបន្ទាប់គួរឲ្យសង្វេគប្រទេសមហាអំណាចនានាកំពុងតែមានការព្រួយបារម្ភចំពោះស្ថានភាពឆេះប្រៃនៅអាម៉ាហ្សូនចំណែកឯសហរដ្ឋអាមេរិកក៏បានបញ្ចេញយន្តហោះទៅជួយពន្លត់ខ្លះខ្លះផងដែរតាមពិតទៅភ្លើងឆេះប្រៃតែងតែកើតជាញឹកញាប់នៅតំបន់ប្រៃអាម៉ាហ្សូនប៉ុន្តែឆ្នាំ2019បានកើនឡើងខ្ពស់បំផុតរហូតទៅដល់ការប្រកាសអាសន្នមូលហេតុនៃភ្លើងឆេះប្រៃគឺត្រូវបានក្រុមអ្នកស្រាវជ្រាវបង្ហាញថាមកពីការកាប់បំផ្លាញព្រៃឈើរួចដុតយកដីទើបបណ្ដាលឲ្យរីករាលដាលបែបនេះ